ឆៃវរៈយុទ្ធភរិយាទៅតែសម្រាប់កូនថ្មីថ្មីស្រាប់តែពលពាកចង់បានទៀតតារាចម្រៀងឆៃច័ន្ទឆោមហៅឆៃវរៈយុទ្ធបានឲ្យដឹងថាការមានកូនត្រឹមតែម្នាក់មិនគ្រប់គ្រាន់ឡើយសម្រាប់គ្រួសាររបស់លោកហេតុនេះហើយបានជាលោកចង់បានកូន2នាក់បន្ថែមទៀតឲ្យគ្រប់3ទៅបំពេញបំណងគ្រួសារឲ្យកាន់តែមានសុភមង្គលជាងនេះទៅទៀតលោកឆៃវរយុទ្ធបានថ្លែងថាខ្ញុំចង់បានកូន3នាក់ក្នុងគ្រួសារតែឥឡូវទៅបានតែម្នាក់ទេពេលនេះជីវិតរបស់ខ្ញុំមានការប្រែប្រួលច្រើនជាងមុនព្រោះកាលមុនខ្ញុំនៅលីវទៅណាអញ្ចឹងមិនបារម្ភច្រើនទេតែឥឡូវពេលចុះច្រៀងតាមម្ដាខេតអីខ្ញុំតែងតែឃើញភរិយានិងកូននៅផ្ទះជានិច្ចនេះគឺជាការវិវត្តជីវិតរបស់មនុស្សគ្រប់គ្នាហើយការមានកូនគឺបន្ថែមរសជាតិជីវិតបន្ថែមទៀតលោកឆៃវរៈយុទ្ធបានឲ្យដឹងទៀតថាការមានកូនប្រុសឬក៏ស្រីលោកមិនគិតច្រើនទេសំខាន់គឺឲ្យតែបានកូនគឺទទួលយកទាំងអស់លោកថានៅពេលកូនស្រីរបស់លោកតើបតែមានវ័យជាង1ខែអញ្ចឹងមិនតន់ដឹងថាតើគេកាត់ទៅរោគលោកឬក៏ភរិយារបស់លោកច្រើនជាងនោះទេខណៈដែលសុខភាពទាំងម្ដាយទាំងកូនគឺល្អប្រសើរដូចគ្នាលោកឆៃវរៈយុទ្ធបានបន្តបន្ថែមឲ្យដឹងថាសម្រាប់ខ្ញុំកូនប្រុសក៏បានកូនស្រីក៏បានដែរគឺពេញចិត្តដូចគ្នាតែឥឡូវកូនខ្ញុំនៅតូចពេកទើបតែមានវ័យជាង1ខែអញ្ចឹងធ្វើពិធីបង្កក់ឲ្យកូនស្រីខ្ញុំនៅពេលនេះគឺមិនកើតទេចាំមានវ័យធំបន្តិចសិនលោកឆៃវរៈយុទ្ធបានរៀបការជាមួយនឹងអ្នកនាងសែចន្ទឌីកាលពីថ្ងៃទី21កក្កដា2017ហើយភរិយាតារាសាន់ដេរូបនេះបានសម្រាលកូនស្រីនៅថ្ងៃទី15ខែកញ្ញាឆ្នាំ2019ដោយលោកឆៃវរៈយុទ្ធនិងប្រពន្ធបានដាក់ឈ្មោះឲ្យកូនស្រីរបស់លោកថាវិរៈយុទ្ធអភិចិត្តាទេវីហៅអត្តរាការคล้ายខ្លួនជាកូនប្រសាររបស់អ្នកជំនួញធំលោកហាក់សែនៅទីក្រុងកំពង់ចាមនេះបានធ្វើឲ្យឆៃវរៈយុទ្ធคล้ายទៅជាតារាចម្រៀងម្នាក់ស្ថិតក្នុងចំណោមតារាដែលមានទ្រព្យច្រើនជាងគេនាពេលបច្ចុប្បន្នដូចជាលោកចារធីលោកព្រាបសវត្តខេមរៈសិរីមន្តអ្នកនាងគង់សុជាតិអ្នកនាងយុកចិន្តាអ្នកនាងខាត់សុខឹមនិងកៅស្រីនាងជាដើមប៉ុន្តែយ៉ាងណាមហាជនបានកត់សម្គាល់ឃើញថាចាប់តាំងពីលោកឆៃវរៈយុទ្ធការប្រពន្ធមកតារាសាន់ដេរូបនេះមិនមានសន្ទុះខ្លាំងដូចមុនទេព្រោះអត់សូវមានបទចម្រៀងផ្ទុះប៉ុន្តែអ្នកជំនាញសិល្បៈវិញបានលើកឡើងថាលោកឆៃវរៈយុទ្ធជាតារាចម្រៀងដែលមានសម្លេងល្អម្នាក់ដែលមិនងាយធ្លាក់ចុះឡើយព្រោះអាចច្រៀងសម្លេងខ្ពស់ខ្ពស់បានទាបក៏បានហើយកន្លងមកមានតារាចម្រៀងជាច្រើនព្យាយាមច្រៀងស្ទាយតាមលោកឆៃវរៈយុទ្ធមានដូចជាលោកវណ្ណសាជាដើមតែចុងក្រោយលោកឆៃវរៈយុទ្ធនៅតែរក្សាតំណែងស្ថិតក្នុងចំណោមតារាល្បីៗជួរមុខគេដដែលតារាសាន់ដេរូបនេះបានបន្ថែមថាខ្ញុំទើបតែចេញបទចម្រៀងថ្មីមួយបទទៀតក្រោមចំណងជើងថានឹកអូនស្ទើដាច់ខ្យល់ដែលបទនេះត្រូវចិត្តមិត្តមិត្តយុវវ័យច្រើនសម្រាប់ទីផ្សារបទចម្រៀងរបស់ខ្ញុំនៅតែមមាញឹកអញ្ចឹងហើយនៅក្នុងថ្ងៃបុណ្យអុំទូកខាងមុខនេះខ្ញុំត្រៀមចេញច្រៀងច្រើនកម្មវិធីព្រោះឥឡូវគេកក់អស់ទៅហើយសម្រាប់មិត្តមិត្តយុវវ័យក្រោយពេលដែលខ្ញុំ
ឃើញគាត់ច្រៀងបទខ្ញុំគឺខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តខ្ញុំមើលឃើញសមត្ថភាពបងប្អូនរលកក្រោយមានហើយអញ្ចឹងត្រូវតែខិតខំបន្ថែមទៀតព្រោះតម្រាំមានដល់ចំណុចនេះខ្ញុំប្រឹងប្រែងណាស់ខ្ញុំយល់ថាបើបងប្អូនចង់ឲ្យសមត្ថភាពសិល្បៈទៅមុខត្រូវតែផ្សារភ្ជាប់ជាមួយនឹងសារព័ត៌មានទូរទស្សន៍វិទ្យុជាដើមតើបទចម្រៀងរបស់យើងត្រូវបានគេស្ដាប់និងមានគេស្គាល់ច្រើនការរៀបគម្រោងយកកូនទី2ថែមទៀតលោកឆៃវរៈយុទ្ធនៅពេលនេះមានន័យថាលោកឆៃវរៈយុទ្ធចង់បានកូន3នាក់ស្មើនឹងតារាចម្រៀងព្រៀបសវត្តនិងខេមរៈសេរីមុនដែរចាប្រិយមិត្តទស្សនិកជនគឺបន្ទាប់ពីភរិយាសម្រាលបានកូនស្រីម្នាក់ដ៏ស្រស់ស្អាតលោកឆៃវរៈយុទ្ធចាគឺមានគម្រោងយកកូន3នាក់ចាគឺដើម្បីចាឲ្យដូចទៅនឹងតារាចម្រៀងព្រៀបសវត្តនិងខេមរៈសេរីមុនដែរសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមគោរពលា